មួយថ្ងៃសម្រាប់មនុស្សជាង400នាក់តែលោកនេតាន់យ៉ាហ៊ូថានេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះតាមការចុះផ្សាយរបស់ BBC តួលេខមនុស្សស្លាប់ក្នុងការវាយប្រហារទ្រង់ទ្រាយធំរបស់អ៊ីស្រាអែលលើតំបន់ហ្គាហ្សាជាមួយការអះអាងថាកំណត់គោលដៅលើក្រុមហាម៉ាស់បានកើនឡើងដល់ជាង400នាក់ហើយខណៈនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ចេញសារព័ត៌មានតាមវីដេអូថាការចរចាមានតែធ្វើឡើងក្រោមភ្លើងទេនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះកាលពីថ្ងៃអង្គារទី18ខែមីនាឆ្នាំ2025លោក Netanyahu បានបញ្ជាឲ្យកងកម្លាំងការពារអ៊ីស្រាអែល IDF បើកការវាយប្រហារទ្រង់ទ្រាយធំបំផុតចាប់តាំងពីមានបទឈប់បាញ់ថ្ងៃទី19ខែមករាដោយផ្តាច់ជីវិតមនុស្សជាង400នាក់មានសេចក្តីរាយការណ៍ថាបុគ្គលជាន់ខ្ពស់ដែលបានបាត់បង់ជីវិតក្នុងការវាយប្រហារនេះគឺមានមេសន្តិសុខក្រុមហាម៉ាស់និងអិសរាជជននយោបាយមួយចំនួនទៀតជាពិសេសលោកម៉ាមូអាប៊ូវ៉ាហ្វាដែលជាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងតំបន់ហ្គាហ្សាស្របពេលជាមួយគ្នានោះមន្ទីរពេទ្យក្នុងតំបន់បានព្រមានថាតួលេខមនុស្សស្លាប់អាចកើនឡើងលើសនេះទៀតព្រោះអ្នករបួសមួយចំនួនកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរការវាយប្រហារអាកាសនោះបានកំណត់គោលដៅលើតំបន់បៃឡៃហៀរ៉ាហ្វានូសេរ៉ាតនិងអាល់ម៉ាវ៉ាស៊ីដែលសុទ្ធសឹងជាទីតាំងត្រូវបានអ៊ីស្រាអែលចាត់ប្រកាសថាជាមូលដ្ឋានរបស់ក្រុមហាម៉ាស់តាមសេចក្តីថ្លែងការណ៍ពីការិយាល័យលោកនេតាន់យ៉ាហ៊ូការវាយប្រហារនេះគឺធ្វើឡើងដោយសារតែក្រុមហាម៉ាស់មិនព្រមដោះលែងចំណាប់ខ្មាំងនិងបដិសេធសំណើរបស់សហរដ្ឋអាមេរិកក្រោយមកអ៊ីស្រាអែលប្រកាសថាខ្លួននឹងមិនបន្ធូរដៃឡើយក្រោយមកអ៊ីស្រាអែលប្រកាសថាខ្លួននឹងមិនបន្ធូរដៃឡើយរហូតដល់តែកម្ចាត់ក្រុមហាម៉ាស់ឲ្យបាត់ចេញពីពិភពលោកនេះ